ការនិការទៅបានព្រោះថាមុខរបស់នាងចាស់ជាងមុខរបស់ខ្ញុំហើយចុះនាងក៏ចំណាយអត់ថ្លៃទៅស៊ីបំភ្លឺ 100,000 បានអញ្ចឹងផ្ទះវាតែ 2 កំពៀងទៅបានធ្វើការថ្ងៃហ្នឹងនាងទៅទៅរោឬនាងស្រីនៅអត់ទេចុះស្រីម្នាក់នេះជាណាគឺអ្នកបម្រើរបស់យើងហ្នឹងហើយថ្ងៃថ្ងៃនឹងចាំតំការទៀតមិនចាំចាក់ភ្លៀងវាភ្លៀងទៅអូយយើងហងនាងបានទេនេះខ្ញុំថាមកចាក់ភ្លៀងនាងឯងមិនយកនាងស្ពតនេះយើងជាអ្នកជួយនាងឯងណានេះមានមកញ៉ៃទៀតណានាងឯងគឺជាប្រពន្ធចុងមកជួលយើងឲ្យមកវាយមិនទុនដើមណាស៊ីមកភ្លៀងទៀតស៊ីឲ្យឆ្កូនមកយើងផលសំខាន់យើងត្រូវការលុយឥឡូវខ្ញុំអត់លុយទេបងចាំលុយទៀតមកណាចឹងចាំបីមួយថ្ងៃទៀតឯងមានលុយឯងទៅធ្វើ live ចាំយកទៅចាំសិនបានទេអត់ទេកញ្ចក់ឲ្យអញកញ្ចក់អត់ទេមកកញ្ចក់ខ្ញុំអត់ទេអត់ទេអត់ទេឯងមិនជិះលុយពីសាច់និយាយមែនឯងមានកម្លាំងសេះឯងជឿជាងមែនបានដែរណារឿងបីសាច់គួរឲ្យស្រឡាញ់តែជូនទស្សនាម៉ោង8យប់នេះលើកញ្ចក់ទ្រូទូហោះមៀ HD TV